ព្រឹកមិញក្រុមស៊ុំរិទ្ធិធោអាមេរិកពីថ្ងៃព្រហស្បតិ៍បានប្រកាសចោទប្រកាន់តាហានជើងទឹកអាមេរិកពីរូបដែលបានបញ្ជូនរូបថតវីដេអូឲ្យនឹងឯកសារសំខាន់សំខាន់តេតតងទៅនឹងការគប់ក ොර ងរចនាសម្ព័ន្ធរបស់កងទ័ពអាមេរិកទៅឲ្យចិនតាមរដ្ឋអាជ្ញានៅក្នុងរដ្ឋកាលីហ្វ័រញ៉ាគឺលោក Martin Estrada តាហានជើងទឹកទាំងពីរូបបានលួចផ្ដោព័ត៌មានសម្ងាត់អាមេរិកទៅឲ្យកងទ័ពចិនជាធនោតំណឹងកញ្ចប់ប្រាក់ជាច្រើនពាន់ដុល្លារ បតាមលោក Martin S Khada ជនសង្ស័យទី1ឈ្មោះថាចៅវិនហឹងអាយុ26ឆ្នាំជាတិហេនជើងទឹកដែលធ្វើការនៅមូលដ្ឋានតពឈ្មោះថា Ventura ខាងជើងទីក្រុង Los Angeles អញ្ញាធិអាមេរិកសង្ស័យថាတិហេនអាមេរិកដើមកំណើតជនរូបនេះបានផ្ដាល់បទ amin តកតងទៅនឹងមូលដ្ឋានតពអាមេរិកទៅឲ្យចារកម្មជនម្នាក់ដែលបានបណ្ំខ្លួនជាអ្នកស្រាវជ្រាវខាងផ្នែកចំនួនជើងទឹក តាមរដ្ឋអញ្ញាអាមេរិកចារកម្មចិនបានផ្ទេរលុយចិត្ត15000ដុល្លារតឲ្យទៅហ៊ានជើងទឹកចៅវុនហឹងជាធនោតំណ eng ការផ្ដោតផលនាមលំអិតស្ដីពីសមយុទ្ធយុធរបស់អាមេរិកនៅអាស៊ីប៉ាស៊ីហ្វិកបណ្ដាញអាកាសនីយហើយនឹងផានទីបង្ហាញរ៉ាដារបស់អាមេរិកនៅមូលដ្ឋានតបអាមេរិកនៅអូគីណាវ៉ាប្រទេសជប៉ុន ជនសង្ស័យទី2វិញឈ្មោះថា V Ching Chau អាយុ22ឆ្នាំត្រូវបានប៉ូលីស FBI ចាប់ខ្លួននៅកន្លែងធ្វើការនៅមូលដ្ឋានតបជើងទឹកនៅ San Diego ជាអ្នកជួសជុលគ្រឿងម៉ាស៊ីននៅលើកប៉ាល់ចម្បាំងអាមេរិក Wichin Chao ត្រូវបានអាជ្ញាធរអាមេរិកសង្ស័យថាបានលួចយកការសងាត់ទៅឲ្យកងតពចិនតាំងតែពីដើមឆ្នាំ2022ដែលនៅក្នុងមានពាន់មានតកតងទៅនឹងដំណើរការរបស់កប៉ាល់ចម្បាំងសំសិសុខហើយនឹងសាពាវុឌ្ឍដែលមាននៅលើកប៉ាល់ចម្បាំងអាមេរិកតាមប័ណ្ណចោតប្រកាសរបស់រដ្ឋអាជ្ញាអាមេរិកជំនសង្ស័យទី2បានផ្ដល់ព័ត៌មានសងាត់របស់កប៉ាល់ចម្បាំងអាមេរិកជឿធលទៅនឹងលុយ Digital Crypto រាប់ម៉ឺនដុល្លារ នៅក្នុងករណីដែលគេរកឃើញផ្ោះតាងដោយការចាប់ប្រកันវិជិនឆៅគឺត្រូវប្រឈមទៅនឹងការផ្តន្ទាទោសជាប់ពន្ធនាគារមួយជីវិតចំណែកឯនីតិហ៊ានជាងទឹកចៅវិនហឹងគឺអាចជាប់ពន្ធនាគារ20ឆ្នាំ ស <s> ម្រាប់អ្នកទទួលខុសត្រូវប៉ូលីស FBI ទទួលបន្ទុកផ្នែកប្រយុទ្ធប្រឆាំងទៅនឹងចារកម្មទាហានជើងទឹកទាំងពីរបានលួចបដាល់ព័ត៌មានទៅឲ្យជននៅព័ត៌មានសម្ងាត់សម្ងាត់ដែលធ្វើឲ្យសន្តិសុខជាតិអាមេរិករងគ្រោះធ្ងន់ធ្ងរម្យ៉ាងការចាប់ខ្លួននីតិហ៊ានជើងទឹកដែលលួចបដាល់ព័ត៌មានសម្ងាត់ទៅឲ្យជននេះបានសួរបញ្ជាក់ថា กองทัพจันทน์พยายามมันฉุบฉอบំพลิกบំพลานรัฐธิปไตยอเมริกให้หนังกุมรีมกุมไฮกองทัพอเมริกได้มีนิติการเปียรัฐธิปไตยอเมริก